បើក្មួយក្មួយនៅនឹងប្រជាជននៅនឹងសួរថាគេមកយកបានអត់ទឹកដីនឹងចាំតែយកបានតាសុកចិត្តឲ្យគេយកដែរអត់ក្បត់អត់បថៅក៏មិនពាត់ដែរដេញគ្មានឲ្យទេហុយដីសពូងតែឥឡូវហ្នឹងបាទហ៊ានសាកលុមើលមើលអញ្ចឹងការអភិវឌ្ឍនេះហើយដែលជារបងការពីទឹកដីការពីព្រំប្រទល់របស់យើងមិនឲ្យបាត់បង់គេថាទៀតបាទគេថាទៀតរដ្ឋាភិបាលសហការជាមួយបរទេសអភិវឌ្ឍលើដីខ្មែរអត់ទេណាអត់មានសហការទេណាពាក្យសហការនិងពាក្យកិច្ចសហប្រតិបត្តិការខុសគ្នាកិច្ចសហប្រតិបត្តិការគឺការអភិវឌ្ឍដោយឡែកដោយពឹងផ្អែកទៅលើច្បាប់និងរដ្ឋធម្មនុញ្ញរបស់ប្រទេសនីមួយៗរៀងខ្លួនមានន័យថាអញ្ចឹងកិច្ចសហប្រតិបត្តិការមិនមែនយកដីខ្មែរទៅឲ្យគេអភិវឌ្ឍឬឲ្យគេមកចូលអភិវឌ្ឍដីខ្មែររួមគ្នាអត់ទេអត់មានទេដីខ្មែរគឺខ្មែរជាអ្នកគ្រប់គ្រងការអភិវឌ្ឍស្របតាមច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាហើយច្បាប់មិនមែនតែច្បាប់ជាតិទេច្បាប់អន្តរជាតិក៏មានដែរហើយផ្ទៃដីរបស់កម្ពុជាយើងផែនទីរបស់កម្ពុជាយើងឥឡូវហ្នឹងគឺតម្កល់នៅអង្គការសហជាតិសួរថាបាត់របៀបមិនបានបាត់វាមិនកើតបើអង្គការសហជាតិដឹងថាដីខ្មែរយើងធំប៉ុណ្ណឹងផែនទីខ្មែរយើងនឹងឲ្យតម្កល់នៅក្នុងហើយណែឯងយកមិនកើតទៅធ្វើយកណែឯងខុសហើយបាទណែឯងមិនលោភហើយណែឯងមិនពៀនហើយណែឯងមិនពៀនយើងមានសិទ្ធិតើបាទយើងខ្មែរស្មារតីមកយកស្រួលមួយទៀតគេថា50ឆ្នាំក្រោយបាត់ហើយអានោះ100ឆ្នាំក្រោយបាត់ហើយដីនោះបាត់អត់មិនកើតបាទបើយើងអភិវឌ្ឍហើយបើប្រជាជនរស់នៅក្នុងហើយហ្នឹងប្រជាជនការអភិវឌ្ឍគឺជាព្រំបន្ទល់ជាអ្នកការពារជារបងដ៏រឹងមាំការពារទឹកដីរបស់យើងព្រំដែនរបស់យើងអត់បាត់បានទេគាត់នឹងទុតិធិនិយមពេកហើយគាត់ថា50ឆ្នាំទៀតបាត់ចុះគាត់50ឆ្នាំទៀតគង់ងាប់ទៅចាំបាច់កើតមកទៅអី